នេះគឺសង្ហាមុខមាត់គ្រាន់បើដែរតែមិនក៏ភ័ព្វស្នេហ៍ម្លេះណោះឲ្យថ្ងៃនេះជាថ្ងៃចេញសារភាពស្នេហ៍លើដំបងផងសំខាន់ខ្លួនក្រទេតែចង់មានស្នេហា ហើយម៉េចក្រណាស់មានស្នេហាបានមែនសំខាន់ឲ្យតែមានបដងស្មោះត្រែ អើយចុះក៏មានតែថាស្អីរៀបចំខ្លួនឲ្យតែលឿនទៅគេមកដល់ឥឡូវហើយ អូមកដល់យូរហ៎ មកដល់យូរហើយ អឺបើអញ្ចឹងទៅអង្គុយលេងក្នុងសិនណា សំខាន់ខ្លួនក្រទេតែហ៊ាននាំកូនកំមុំគេមកផ្ទះទៀត កុំអត់លីណា ចា ពួកយើងស្គាល់គ្នាយូរហើយត្រូវអត់ ហ្នឹងហើយយូរគួរសមអី អញ្ចឹងថ្ងៃហ្នឹងបងមានរឿងចង់ប្រាប់អូនបងលាក់ទុកក្នុងចិត្តយូរហើយបងក៏អត់ចង់លាក់អារម្មណ៍ទៀតដែរ បើនិយាយមកខ្ញុំចាំស្ដាប់ គឺបងចង់និយាយថាគឺបងគឺគឺថា ឈប់ងាប់ហើយគ្រាន់តែសារភាពស្នេហ៍ប៉ុណ្ណឹងអីក៏វេទនាម្លេះ ណែស្នេហាដំបូងវាអញ្ចឹងហើយមានអារម្មណ៍តែភ័យចិត្តក៏អត់លះដែរមកចង់ប្រាប់គេដែរតែសារភាពវាមិនរួចមើលមានវិធីសាស្ត្រអីអត់អាចជួយប្រាប់បានទេ អើយពិបាកម្លេះស្នេហាគេនេះណែយកឃីសពីកំប៉ុងទៅញ៉ាំពីអ្នកលីណាឲ្យស្រស់ស្រាយចឹងទៅចាំសាកនិយាយម្ដងទៀតមើល OK អរគុណតែបងក៏ឲ្យលីណាបងមានរឿងចង់ប្រាប់អូនគឺបងស្រឡាញ់អូនអូនយល់ព្រមធ្វើជាសង្សារបងបានអត់ អូនយល់ព្រម អូននិយាយពិតមែនទេ យោទីបងជុំជួបស្នេហាប៉ុណ្ណា ទេអូនអត់តោនមែនអត់សាច់តែថ្ងៃហ្នឹង សុំទោសបងបងសប្បាយចិត្តពេកជួបស្នេហាដំបូង ឥឡូវជួបស្នេហាទីទៀតបែកស្នេហាហើយមកសាច់តែថ្ងៃហើយនឹងរំខានបងបងកំពុងតែបឺអត់ អាចជឿស្នេហ៍ផងបងដែលរំខានបងសូមបងបន្តការបឺទៀតចុះបង អើ Yes ទីបំផុតបរិកំសត់ស្នេហ៍របស់យើង មានស្នេហានឹងគេហើយហើយចូលអ្នកកំពុងមើលហ្នឹងមានស្នេហាអួតគេនៅណែឈប់សិនចង់ធ្វើអីហ្នឹង ឃើញគេពងស្វីតទេអីមិនមកកាត់ច្បាក់គេអញ្ចឹង ហឹមចង់ស្វីតអីក៏ស្វីតទៅ តែជួយបិទកាមេរ៉ាសិនខ្លាចអ្នកអត់គូគេមើលលើសជាតិស្ករ អូយអៀនណា